ក្នុងវិជាដកមួយនោះសំដែងអំពីរឿងជ្រូកតែណាមហាតន្ទិលៈនិងចូលៈតន្ទិលៈនិងប្រារព្ធទៅលើភិក្ខុលោកចិត្តខ្លាចងាប់ភិក្ខុនោះលោកខ្លាចងាប់លោកលឺព្រែកប្រោកអីប្រលុកយកអីភ័យរំភត់ញ័រណាផ្អើខ្លាចផ្សេងផ្សេងទៅខ្មោចលួងខ្លាចស្អីណាខ្លាចគ្រោះថ្នាក់ខ្លាចភ័យអញ្ចឹងណាមានមនុស្សយើងក៏ជួបប្រទេសអញ្ចឹងដែរណាចឹងច្រើនដោយការភ័យដល់ទៅបានសាក់ព្រះមចារីនាំមកគាត់ព្រះធម្មនុភាព្រះអង្គទ្រង់ចាក់ជួយទៅមេតិខអ្នកច្រើនទៅដោយការភ័យខ្លាចឆ្លាប់អញ្ចឹងមែនឬកណាព្រះអង្គបានព្រះធម្មនុភាព្រះអង្គអត់ប្រទោសទេនៅក្នុងនឹងការប្រារព្ធពិជាដកព្រះអង្គសម្ដែងថាអ្នកវិខទាំងឡាយវិខនេះមិនមែនទៅតែឥឡូវហ្នឹងទេដែលខ្លាចស្លាប់នោះពីមុនមកហ្នឹងក៏ខ្លាចស្លាប់ណាស់ដែរបានព្រះអង្គទ្រង់ត្រាស់សម្ដែងនៅក្នុងនគរពារាណសីក្នុងកាលនោះព្រះអនន្តជាព្រះរាជាណាហើយព្រះបរមពុរស័ព្ទជាអីទាំងព្រះបរមពុរស័ព្ទជាជ្រូកណាក្នុងកាលហ្នឹងប៉ុន្តែជាជ្រូកបណ្ឌិតណាមិនមែនជ្រូកចំឡោយណាជ្រូកបណ្ឌិតណាមានមេជ្រូកមួយដូចមេជ្រូកព្រៃអីចឹងហ្នឹងអត់ម្ចាស់អត់អីទេមានកូនចឹងណាមានកូន2ណាហើយមកកាយកលុកនៅក្បែរមាត់ទ្វារគោតរានស័យហ្នឹងវាចាស់ម្នាក់គាត់វាចាស់ម្នាក់គាត់ទៅឃើញចឹងឃើញមេជ្រូកហ្នឹងឃើញគាត់ផ្អើលរត់ទៅកូនហ្នឹងវាអត់ទៅគាត់ឃើញកូនជ្រូកទីហ្នឹងស្រឡាញ់ដូចកូនចឹងជាចាស់ហ្នឹងណាអញ្ចឹងទៅគាត់ចាប់យកមកចិញ្ចឹមទៅងូតទឹកលាបគ្រឿងកោគ្រឿងអីគាត់នោះគាត់ស្រឡាញ់ដូចកូនអញ្ចឹងហើយផាត់នឹងទៅហួរឲ្យកតក់ឲ្យបាយក្តាំងដៃអីរាល់ថ្ងៃធំទៅអ្នកណាមកទួលរត់ទៅយេណាទៅលក់កូនឯងចេះអត់លក់ទេណាទៅលក់កូនឯងតែក្រោយមកមានអ្នកលេងទៀតក្នុងថ្ងៃនខត្តរិទ្ធហ្នឹងវាអត់មានសាច់ឯណាគេលក់អ្នកឃើញកូនយាយហ្នឹងទៅរត់ទិញអាណាមួយក៏បានដែរណាទាំងពីរហ្នឹងគឺណាមួយក៏បានដែរទោះយាយហ្នឹងហេមែនណាទៅលក់កូនឯងអើយដូនឯងដូនមែនណាយកជ្រូកទៅកូនឯងណាលេងហ្នឹងយាយហ្នឹងក៏មិនលក់ណាយើងស្រឡាញ់ទុកជាកូនអញ្ចឹងទៅអ្នកលេងហ្នឹងវាមិនដឹងធ្វើម៉េចប្របួលយាយហ្នឹងផឹកស្រាស្រាចូលពោះណាដូនណាចែកមួយណាដាក់សហគណៈទៅម្ដាយគាត់ទៅគាត់ទៅសវឹងស្រាថាអាចាំយកមួយទៅតែកុំឲ្យយកអបងណាយកអបអូននៅមហាតន្ទិលៈហ្នឹងជាបងហ្នឹងគឺព្រះបរមពុរស័ក្តិណាទៀតណាហើយដែលប្អូនហ្នឹងគឺបានមកជាវិខដែលខ្លាចងាប់ហ្នឹងណាចាអញ្ចឹងទៅអឥឡូវវានៅឯណាអ្នកលេងសួរនៅក្នុងដបព្រៃហ្នឹងក្រៅផ្ទះអញ្ចឹងហៅមកហើយតើលោកមានចំណៃឲ្យពួកអ្នកលេងជួយរើចំណៃឲ្យទៀតទៀតយកមកគិតតែបន្លែស្រស់ដាក់ឲ្យពេញចានពេញឆ្នោតហ្នឹងហើយយាយហ្នឹងក៏ត្រែកធម្មតាក៏ត្រែកហៅមហាតន្ទិលៈជាបងលើកនេះហៅណែចូលលៈតន្ទិលៈចូលមកក្រែងប៉ុណ្ណឹងព្រះប្រមពុរស័ព្ទសង្ស័យពីដើមនឹងមិនដែលហៅប្អូនទេព្រោះស្រឡាញ់យើងជាបងនឹងមុនហៅយើងមុនឲ្យបានហៅប្អូនឥឡូវនេះហៅតែប្អូនហ្នឹងហៅតែមួយទៀតអត់ហៅយើងមិត្តទុកមុខតែមានភ័យអីអ
អញ្ចឹងឲ្យបងអូនចេញមកមើលមកចេញមកមើលមានកាយអីបងអូនចេញមកឃើញអ្នកលេង30អ្នកទៀតនៅក្បែរយាយហ្នឹងហើយមើលទៅអាកន្លែងស្នូកហ្នឹងស្ទឹកតែបន្លែល្អល្អភ័យញួរទៀតញួរជើងទាំង4ពេលត្រឡប់ទៅរកបងវិញឲ្យបងជួយប្រាប់បងសួរថាមិនក៏បងអូនឯងញួរជើងស្ដាមណាបងអូននឹងថាលើកនឹងមានភ័យហើយឃើញមនុស្សកាន់សឹកខ្សែច្រើនអ្នកណានៅក្បែរម៉ែយើងហ្នឹងហើយនៅនឹងស្នូកហ្នឹងកន្លែងបរិភោគហ្នឹងសឹកតែអាហារល្អខុសកាលទៀតមិនមែនកាលដែលយើងត្រូវបរិភោគឯណាភ័យអញ្ចឹងបានព្រះបរមពុទ្ធសាសន៍លួងលោមទៅបងអូនអើយកាត់មកជាជ្រូកឲ្យកុំខ្លាចឆ្លាប់លួងលោមអញ្ចឹងហ្នឹងយើងតិចឬមិនរួចពីឆ្លាប់ទេចង់រត់ទៅណាក៏មិនបានដែរព្រោះយើងស្ទឹងម៉ែយើងហ្នឹងហើយចាំចុះទៅក្នុងស្រះបោករណីទៅលៀមជំរះញើសខ្អែលទៅឡើងមកលៀបគ្រឿងកោអបដែលគ្រឿងកោអបហ្នឹងមានក្លិនមិនដាច់តគ្នាបងអូនគិតថាមិនដែលជ្រុកឯណាទៅចុះលៀមខ្អែលលៀមញើសឯណាស្រះបោករណីដែលមិនមានភក់ឯណាឡើងមកលៀបគ្រឿងកោអបវាមិនដែលមានបងអញនឹងនិយាយយ៉ាងម៉េចចេះហើយសុំឲ្យសន្យាអ្វីដែលជាស្រះបោករណីមិនមានភក់ហើយការលៀងញើសស្អែលនឹងគឺជាអ្វីហើយស្អីជាគ្រឿងកោអូបហើយស្អីដែលមានផ្លិនមិនដាច់ព្រះបរមពុរិស័ទនឹកដល់បារមីទាំងដែលធ្លាប់បានបំពេញមកនឹកដល់គុណបារមីទាំងអស់ហើយមានមេត្តាជាបរិចារិកៈនាំមុខណាទាំងបានប្រកាសគួរបន្លឺឡើងបាត់ដំបូងហ្នឹងទាំងឮដល់ពួកអ្នកលេងដល់ពីដូននឹងហើយដល់អ្នកនគររហូតដល់ទៅព្រះរាជាទៀតលើសំឡេងនឹងមនុស្សក្នុងនគរកេរនស័យទៀតលើសំឡេងនឹងហើយមានចិត្តចង់ស្ដាប់ពាក្យហ្នឹងណាព្រោះមានមេត្តាជាបរិយាចារិកៈនឹករលឹកដល់បារមីដែលបានបំពេញមកនឹងបានថាជាជ្រូកបណ្ឌិតទៅទៀតហ្នឹងហើយសម័យហ្នឹងមនុស្សច្រើនម៉ឺនមានអាយុច្រើនម៉ឺនឆ្នាំណាមិនមែនតិចទេដូច្នេះសភាពចម្រើននៃព្រះបរមពុរិស័ទសម្ដីជាសត្វទេសានសម្ដីជាជ្រូកក៏មិនមែនជ្រូកធម្មតាទេព្រោះជាសម័យចម្រើនអាយុច្រើនរាប់ម៉ឺនឆ្នាំអាយុហ្នឹងអញ្ចឹងទៅនាំគ្នាមកឲ្យទៅនាំគ្នាមកបានព្រះបរមពុរិស័ទប្រកាសសេចក្តីហ្នឹងស្រះតោករណីដែលខ្លាមិនមានពួកហ្នឹងគឺសិល5គឺសាលកម្មបត10សុចរិត3នឹងពោធិបក្យធัวថាពោធិបក្យធัวនឹងអមតមហានិព្វានប្រកាសចឹងហ្នឹងទៀតហើយទីនេះនឹងមិនថាបណ្ឌិតយ៉ាងម៉េចជ្រូកឯណាធម្មតាទៅចេះចឹងណានឹងសម្ដៅយកស្រះតោប្រណីដែលមានទឹកខ្លាទៀតហើយទីបំផុតទៅសេចក្តីនៅក្នុងពាក្យដែលថាដូចព្រះធัวណាសម្ដៅយកព្រះធัวដែលដូចជាស្រះហ្នឹងណាយកតែព្រះនិព្វានមួយទេដែលត្រូវចុះទៅលៀងជំរះនៅញើសនឹងក្អែលណាគឺបាបទាំងបាបនឹងត្រូវទៅលៀងជំរះទៅដោយព្រះនិព្វានទាំងលៀងទៅព្រះនិព្វានយ៉ាងម៉េចគឺព្រះនិព្វានជាអារម្មណ៍ក្នុងការលៀងជំរះបាបមានតែព្រះនិព្វាននេះជាអារម្មណ៍ក្នុងការលៀងជំរះបាបឲ្យអស់ពីសន្តានទាំងហ្នឹងក្នុងបណ្ដាភួរទាំងឡាយណាទាំងដែលជាសង្កតៈដែលជាអសង្កតៈហ្នឹងគឺវិរៈកធោនេះជាឈ្មោះនៃព្រះនិព្វានដែលមិនមានអាល័យដែលកាត់ផ្ដាច់នៅវត្តដាក់នេះដែលជាទុក្ខនិរោធនេះនឹងប្រសើរជាងគេណាទាំងវិរៈកធោគឺព្រះនិព្វានហ្នឹងទីក្ដីនៃព្រះអត្តកថានៃវិជាដកហ្នឹងបានសម្ដែងពន្យល់អញ្ចឹងទាំងហ្នឹងយើងយល់ហើយណាស្រះបោករណីដែលខ្លាស្អាតហ្នឹង
គឺបានដល់ទៅធัวនឹងរាប់តាំងពីសិល5ទៅសិលកម្មបទ10សិករិត3ពោធិបតិយធัว37ហើយនឹងអមតៈមហានិព្វានប៉ុន្តែសំខាន់ជាចម្បងគឺអមតៈមហានិព្វានដែលលៀងជ្រះនៅញើសនឹងក្អែលស្អីជាញើសនឹងក្អែលចឹងញើសនឹងក្អែលគឺបើនិយាយមួយគឺកិលេសដែលជាគ្រឿងបន្ទុះសរាយនឹងចិត្តកិលេសដែលមានហ្នឹងគឺគ្រឿងបន្ទុះចិត្តណាទាំងបន្ទុះចិត្តដឹកចិត្តធ្វើឲ្យចិត្តនឹងឯងមានរបួសមានភាពដឹករលក្តៅចាប់គ្រប់ដោយសេចក្តីសោកក្តីចិត្តទួលលំបាកចាប់គ្រប់អាហ្នឹងបើនិយាយតែមួយណានឹងជាញើសនឹងក្អែលហ្នឹងប្រហែលដល់បាបទាំងបាបដែលតែជាគ្រឿងសៅមកណាបើនិយាយពីរគឺសីលវិបត្តិនិងទិដ្ឋិវិបត្តិនឹងនៅក្នុងព្រះអត្ថកថានឹងសំដែងអញ្ចឹងសីលវិបត្តិយ៉ាងម៉េចសីលវិបត្តិដាក់បានហើយទេណានឹងទិដ្ឋិវិបត្តិទិដ្ឋិក្នុងទីនេះគឺសម្មាទិដ្ឋិប៉ុន្តែវាវិបត្តិទៅហើយនឹងទៅជាមិច្ឆាទិដ្ឋិក្នុងលោកនឹងច្រើនទេទៀតសីលវិបត្តិច្រើនណាស់ទិដ្ឋិវិបត្តិច្រើនណាស់អាហ្នឹងឯងគឺជាញើសនឹងក្អែលហ៎ទី2បាននិយាយទី3គឺទុច្ចរិត3កាយទុច្ចរិតវចីទុច្ចរិតមនោទុច្ចរិតណាហើយបាននិយាយទី4ហ្នឹងឯងនិយាយពីញើសនឹងក្អែលហ្នឹងដែលព្រះបរមពុរិស័ទប្រកាសឡើងនេះគឺសំដៅយកធัวហ្នឹងបាននិយាយទី4គឺការលុះក្នុងអំណាចនៃអកតៈដែរលំអៀងដោយស្រឡាញ់លំអៀងដោយច្បាប់លំអៀងដោយការវង្វេងលំអៀងដោយការភ័យខ្លាចបាននិយាយទី5គឺជាគ្រឿងចងចិត្តណាគ្រឿងចងចិត្តនឹងមានចែកទៅជា2ទៅយ៉ាងដោយការពេញចិត្តនឹងកាមគុណទី2ពេញចិត្តនឹងកាយរូបកាយដែលប្រជុំរួមនៃរូបទាំងអស់ទី3គឺថាចែកកាយនឹងទៅជារូបពេញចិត្តនឹងរូបណាពេញចិត្តនឹងរូបបារម្ភជាដើមនឹងមួយហ្នឹងទេណាហើយទី4គឺថាមានប្រកដីបរិភោគអាហារហើយរីករាយដូចជាចប់បបោកអាហារឆ្អែតហើយពេញចិត្តនឹងសេចក្តីចុកសម្រាមណាចុកនឹងការដេកណាអានឹងចិត្តតែជាគ្រឿងចងចិត្តតែចឹងគ្រឿងចងចិត្តมันអាចប្រព្រឹត្តទៅដើម្បីសេចក្តីជាយាមទៅបាននៅក្នុងព្រះធម៌ហ្នឹងសម្ដែងអញ្ចឹងចឹងហើយបានទី5ប្រព្រឹត្តនៅសិលហើយប្រាថ្នាកំណើតទេវតាអានឹងឯងជាគ្រឿងចងចិត្តមិនឲ្យប្រព្រឹត្តជាយាមដើម្បីព្រះនិព្វានទៅបានទេហើយម្យ៉ាងទៀតគ្រឿងចងចិត្តគ្រឿងដោតចិត្តឲ្យចប់នៅក្នុងភពគឺมันអាចជាយានទៅបានណាម្យ៉ាងគឺมันគោរពព្រះសាស្តាទៀតណាมันគោរពព្រះសាស្តាណាឆត្រិអត់ទោះមិនគោរពទេសង្ស័យទៀតណាឆត្រិកង្កតិសង្ស័យនឹងព្រះសាស្តាខមេកង្កតិសង្ស័យនឹងព្រះធម៌សង្ខេកង្កតិសង្ស័យនឹងព្រះសង្ឃទី4សិក្ខាយៈកង្កតិសង្ស័យនឹងសិក្ខាសីលសិក្ខាចិត្តសិក្ខាបញ្ញាសិក្ខាណាហើយនឹងទី5សកព្រមចារីសុកបតោហោតិមានចិត្តកម្រើកខឹងក្រោតនឹងសកព្រមចារីណានឹងសង្ស័យក្នុងប្រពុតប្រធោប្រសង្ឃសង្ស័យក្នុងសិក្ខាមានចិត្តខឹងក្រោតកម្រើកណាកបតោហោតិនឹងកម្រើកដោយទោសៈបទុះនឹងសកព្រមចារីនឹងអ្នកប្រព្រឹត្តធម៌ដល់ប្រសើរដូចគ្នានឹងគឺជាគ្រឿងចងចិត្តមិនអាចបង្អោនទៅដោយក្តីព្យាយាមបានទេនឹងបាបដែលឈ្មោះថាជាញើសនឹងក្អែលនោះនឹងពួក5ពួក6គឺអគារវៈ6ទៀតមិនគោរពប្រពុតមិនគោរពប្រធัวមិនគោរពប្រសង្ឃនឹងមិនគោរពសិក្ខា
មិនគោរពសេចក្តីមិនប្រមាទនឹងទី6មិនគោរពបរិសន្ធារៈអគារវៈ6យ៉ាងណាទៀត1មិនគោរពប្រពុត2មិនគោរពធម៌3មិនគោរពប្រសង4មិនគោរពសិក្ខា5មិនគោរពអបមាទធម៌6មិនគោរពបរិសន្ធារៈណាហើយទី7ដែលបាបដូចជាញើសនឹងក្អែលហ្នឹងដែលត្រូវលាងជំរះក្នុងប្រាសបោករណីណាអសធម្ម7ទៀត1អសធា2អហេរិកៈ3អនតបៈ4អបសុតៈចេះដឹងតិចតួចនឹងរៀនតិចស្ដាប់តិចណាអានឹងអសធម្មណាទៀតរៀនតិចស្ដាប់តិចហ្នឹងគឺអសធម្មហ្នឹងហើយ15កុសិតៈខ្ជិលទៀតខ្ជិលក្នុងកិច្ចការងារដែលជាកុសលហ្នឹងទី6មុទ្ធសតិវង្វេងភ្លេចសតិទី7ទុបបញ្ញាមានបញ្ញាអបអោនហ្នឹងហៅថាអសធម្មបាននិយាយពីសធម្មវិញទុយគ្នាសធាហេរៈអតបៈវហុសច្ចៈវិរិយៈសតិបញ្ញាចឹងនៅអសធម្មអានឹងជាបាបដូចជាញឹកនឹងក្អែលណាហ្នឹងហើយ8មិច្ឆាទិដ្ឋោមិច្ឆាទិដ្ឋិមិច្ឆាសង្កបៈមិច្ឆាវាចាមិច្ឆាមន្តោមិច្ឆាជីវោមិច្ឆាវាយេមោមិច្ឆាសតិមិច្ឆាសមាធិបាននិយាយទី9វិញហេតុដែលនាំឲ្យមានអាឃាតវត្ថុអានឹងមាន9ស្លាប់ស្ដាប់ហើយដែលនាំឲ្យមានការចងអាឃាតនោះណាគិតថាគេជេរយើងគេធ្វើនៅអំពើមិនជាប្រយោជន៍ឲ្យយើងជាដើមនោះនឹងនាំឲ្យខឹងក្រោតកើតឡើង10គឺអកុសលកម្មបត10ទៀតនឹងប្រកាសអញ្ចឹងហើយរួចទៅបានសម្ដែងបញ្ជាក់អំពីមកលៀបគ្រឿងកោបស្អីជាគ្រឿងកោបគឺសិលនឹងឯងសិលនឹងគឺសិល5សិល10ហើយនឹងសិលរបស់ភិក្ខុណាសម្ដៅយកនិច្ចសិលទាំងនៅបោសិទ្ធសិលមិនមែននិច្ចសិលទេប៉ុន្តែសិលជាគ្រឿងកោបក្នុងទីនេះគឺសម្ដៅយកនិច្ចសិលគឺថា5 5ជានិច្ច10 10ជានិច្ចចឹងហើយសិលបាបិចិត្តចតុបរិសិទ្ធសិលជាដើមហ្នឹងគឺត្រូវជានិច្ចក្នុងភាពជាវិខហ្នឹងនឹងគ្រឿងកោបហ្នឹងទាំងនឹងក្លិនចាំក្លិនកោបកាមលិកាចម្បាយ៉ាងណាក៏កោបទៅបដោខ្ចោលបតិចន្ទូចមិនច្រាស់ខ្ចោលទេតែក្លិនសិលនេះកោបតគ្នាមិនដាច់ទៅដល់ទេវលោកណោះហ្នឹងគឺក្លិនដែលតគ្នាមិនដាច់ហ្នឹងគឺក្លិនសិលទាំងបីទៅប្រអិនក៏ចុះមកប្រនិបត្តិព្រះមហាសិយៈចឹងក្លៀមប្របាទលោកហ្នឹងលោកខានស្រង់ទឹក30ឆ្នាំហើយក្លិនស្អុយប៉ុណ្ណាទេចឹងប្រអិនមកចឹងគឺថាមកដោយសារក្លិនក៏អូបនៃសិលចឹងរួចទៅព្រះព្រះពុទ្ធសាសន៍សម្ដែងពីមនុស្សដែលសប្បាយរីករាយនឹងការសម្លាប់ជីវិតសត្វបរិភោគសាច់សប្បាយរីករាយនឹងសម្លាប់គេតែសត្វទាំងឡាយរសារជីវិតរមែងភ័យខ្លាចរមែងញាប់ញួរម្នាក់ប្អូនអ្នកកំខ្លាចក្តីស្លាប់ឡើយព្រោះក្នុងលោកនេះអ្នកណាកើតមកហើយតែងតែស្លាប់មើលប្រចាំពេញបរមីដែលជាថ្ងៃអ្នកប្រាជ្ញតែងរសារបោសុតយើងកំខ្លាចស្លាប់អីយើងជាអ្នកមានសិលយើងជាអ្នកមានធម៌ពយល់ប្អូនអញ្ចឹងណាចឹងម្ដែងជាប់ទៅព្រះជាអបអរសាទរទៀតចូលមកនឹងយកទៅធ្វើជារាជបុត្រហ្មងទាំងនឹងយកទៅងូតទឹកលាបគ្រឿងកោបសពគ្រប់ទាំងអស់ហើយពាក់កែវមណីឲ្យទៀតនឹងព្រះរំពោរិស័តសំដែងភាសាមនុស្សបានណាឲ្យអវាទនៅក្នុងព្រះរាជវាំងនឹងឯងរហូតដល់ព្រះរាជាសាលទីវង្គត់ទៅនឹងឲ្យពួករាជបរោះទាំងឡាយសរសេរអំពីច្បាប់សម្រាប់វិនិច្ឆ័យក្តីទៀតទាំងសពគ្រប់ទាំងអស់ប្រទានអវាទ60000ឆ្នាំក្រំនៅក្នុងព្រះរាជសំណាក់60000ឆ្នាំសម្រាប់ព្រះរំពរិស័ទមហាតន្ដិលៈនឹងតែរួចទៅបានចេញទៅព្រៃនាំប្អូនទៅព្រៃទៅនឹងព្រះរាមាភិព្រះអង្គទ្រង់ប្រកាសសម្ដែងអញ្ចឹងវិខោដែលភ័យខ្លាចឆ្លាប់មកបានស្ដាប់វិជាដកនឹងអញ្ចឹងទៅយល់តាមសេចក្តីនៃពធោទាំង
នឹងយកតាមសេចក្តីនៃព្រះធម៌ដែលព្រះអង្គពន្យល់ប្អូនព្រះបរមពុរស័ព្ទពន្យល់ប្អូនកុំឲ្យខ្លាចស្លាប់នោះដូចដូចពាក្យយើងចំណាំនិយាយថាកើតជាជ្រូកឲ្យខ្លាចអីទៅក្តៅណាអានឹងក៏មានន័យក្នុងដែលថាយើងកើតមកជាមនុស្សឬសត្វក្នុងលោកហើយខ្លាចអីនឹងស្លាប់ព្រោះវាត្រូវតែស្លាប់ប៉ុន្តែត្រូវមានន័យបញ្ជាក់មួយទៀតតែមានន័យបញ្ជាក់មួយទៀតថាឲ្យមានធัวតាំងនៅក្នុងចិត្តាមានសិលជាដើមអានឹងឯងដែលយើងមិនចាំបាច់ខ្លាចស្លាប់នោះយល់ទេអញ្ចឹងទេណាអង្គសម្ដែងចប់ទៅទីខោនឹងបានតម្រេចសតាបតិផលទៅអង្គសម្ដែងទៅជំនឿដកនឹងអញ្ចឹងទេណាព្រះជាបានមកជាព្រះអនន្តហើយជ្រូកជាប្អូននឹងបានមកជាទីខោដែលភ័យខ្លាចស្លាប់នឹងហើយជ្រូកបងជាបណ្ឌិតនឹងបានមកជាតថាគតនឹងនេះខ្ញុំក៏បានសម្ដែងពីការជ្រោងជ្រែងកុសលធម៌ទេជ្រោងជ្រែងកុសលធម៌ហើយអ្វីដែលជាបាបនឹងដោយបានសម្ដែងហើយច្រើនណាស់គេទេ1 2 3 4 5 6 7 8 4 10ជាពួកពួកហើយនៅមានពួកច្រើនទៀតអញ្ចឹងដែលដូចជាញើសនឹងក្អែលទៀតគួរតែលៀងជំរះទេគួរលៀងជំរះក្នុងអីណានៅក្នុងស្រះបោករណីដ៏ខ្លាគឺព្រះសិទ្ធំចិល5កម្មបត10ចឹងទៅហើយមានសុចរិត3ទៅមានពោធិបត្តយៈធម៌នឹងជាពិសេសគឺទីបំផុតព្រះនិព្វានជាអារម្មណ៍ក្នុងការលៀងជំរះនៅបាបដែលដូចជាញើសនឹងក្អែលណាទៀតសូមអនុមោទនា